kilogram. He means from now, no pum de lo, cum de cla, comes a support on kite bonti min jay. Provonica, Kurbakalako, Mokurahom, Bantanun, Sam, sub lurk, Nehma paper, Muluk, Chang Bun Lurk, Mentrop Samar. Robru Kuburgun, I send Lop Bong Jalka, Prokunalus, and Win Bantanun, Dop by Lurk. He work had no clung club de lo mirror, kite bonti min jay. Group of work, Ku, Lok, Chan Bun Hun. Soms Vakum. អ្នកប្រដាល់កណ្ដាប់ដៃពីគៀនរំទះជើងផ្ដាច់ព្រលឹងអមហូនីអាចណៃកីឡាករបង្គោលខៀវគឺកីឡាករមកពីអាល្លឺម៉ង់គីមានវ័យ ព្រៃមន្ត្រីទេសនិកជនក្នុងទូរទស្សន៍ជនរបស់ស៊ីទីក្រុមនិងស៊ីទីមេត្រីនេះគឺជាចំណុចមិត្តភាពអន្តរជាតិរវាងកីឡាករខាំផានីក៏ដូចជាអេហានជុងកើជាកីឡាករមកពីអាល្លឺម៉ង់លើកទី1ហើយអេហានជុងកើមកធ្វើការប្រកួតនៅសង្វៀននេះហើយក៏ជាលើកទី1ដែរដែលខ្ញុំបានធ្វើអត្ថាធិប្បាយសម្រាប់កីឡាករខាំផានីបាទតែឡើងមកវ័យនៅសង្វៀន បាទសុខភាពម៉ាស៊ីនតិចរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ជូនពរពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងជាពិសេសពុកម៉ែបងប្អូនដែលចូលរួមផ្តល់ការលើកទឹកចិត្តនៅទីនេះសូមឲ្យមានសុខភាពល្អរកស៊ីទទួលទានមានបានជោគជ័យនៅក្នុងភារកិច្ចការងារហើយក៏សូមជូនពរពុកម៉ែមីមីងបងប្អូនជនរួមជាតិទាំងអស់ដែលបាននឹងកំពុងតាមដានទស្សនាតាមរយៈនៃការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍ខ្សែក្របដណ្ដ
ក៏មានតំបន់ខ្លះទៅការធ្វើអត្ថាធិប្បាយហាក់ដូចជាលឿនជាងកីឡាករវ៉ៃហើយកន្លែងខ្លះទៅក៏រូបវ៉ៃលឿនជាងអ្នកធ្វើអត្ថាធិប្បាយអញ្ចឹងប្រហែលមកពីផ្នែកបច្ចេកទេសហើយជាពិសេសហ្នឹងគឺថាជួនកាលទៅសេវាបាទអ្នកតាមដានទស្សនាតាមទូរទស្សន៍គាត់ពេលខ្លះក៏គាត់មើលឃើញថាសម្លេងលឿនជាងរូបភាព ហើយបើសិនជាអ្នកមើលតាមទូរស័ព្ទវាអាចរូបវាអាចលឿនដោយសារសេវាទូរស័ព្ទក៏ប៉ុន្តែដោយបើសិនជាមើលតាមទូរទស្សន៍មិនដឹងថាមកពីអីដែរខ្ញុំគាត់ដឹងដែររឿងបច្ចេកទេសអញ្ចឹងគុំមិនមានសកម្មភាពវិញ្ញាណអាចទៅទេបើគាត់ធ្វើការស្រាវជ្រាវចិត្តទេចំណុចខ្វះខាតឬក៏អ្វីដែលបងប្អូនពុកម៉ែវិទ្យាយើងបានធ្វើការសំណុំពរមក ប៉ាឡេនេះបាទកុំឲ្យខាតពេលយូរតាមដានទស្សនាតែម្ដងលឿនរវាងកីឡាករទាំងពីរចាប់ប្រើមកហើយដោះដូរគ្នាប្រើប្រើគាត់ស្រាំសន្ទុបបាទគាត់ឆ្វេងទៅលើជើងឆ្វេងហើយក៏មិនខ្ចាក់ទៅការពារបានទេគាត់ឆ្វេងថែមទៀតតាមប៉ានេះនេះគាត់ត្រាំប្រើទៅជើងឆ្វេងទេស្ដាំមកជើងទៀតគាត់ស្ដាំសងវិញ គូនីនោមមជុនដោយស្រាបៀកែនស្បើកំភ្លេចរៀបអាពាហ៍ពិពាហ៍បាទពុកម៉ែបងប្អូនជឿស្រាបៀកែនស្បើកចូលរួមនៅក្នុងកម្មវិធីអាពាហ៍ពិពាហ៍កូនចៅរបស់ពុកម៉ែបងប្អូនមានសំណាងទទួលបានលើរង្វាន់ច្រើនណាស់មានទឹកប្រាក់មកលៀនប្រាំខ្សែដុល្លារអូយជុំមជុំសងវិញហើយឆ្វេងម្ដាយទៀតតាមប៉ានេះស្ដាំរបស់អូយជុំកើប៉ានេះធ្វើឲ្យមកជុំកើចូលប៉ានេះធាក់ គាត់ក្រោមកជើងទៀតគោគៀកមិនបានទេបងមកឃើញតែកណ្ដាប់ដៃវាយចូលទៅលើផ្ទៃមុខគេហើយលោកស្រាំខៅឆ្វេងជង្គង់ស្រាំថែមជង្គង់ស្រាំសងទៅវិញចាប់អោបតាច់ជង្គង់ទួលលោកកញ្ញាកណ្ដាលលងប៊ីបុលបានលោតផ្លុងអោបចាប់អ្នកទាំងពីរនិយាយមកកណ្ដាលទេសង្គ្រាមទាំងអស់គ្នាខ្ញុំជូនអ្នកម្ដាយជាពិសេសនិងមិនម៉ាប់
ដែលបានលើកឡើងនឹងមានតែតែគ្រប់គ្រងបាទប្រដាល់គុណខ្មែរជាពិសេសតាមតាមទស្សនាមិនដែលខានមួយពេលណាទេប្រដាល់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍បាត់បាត់នេះបាទសម្រាប់ដៃចាប់ដើមប្រើរមួតធ្ងន់ធ្ងរឲ្យខាវទៅលើគ្នានឹងបន្តមកដល់ទេមួយគូបែរសោយបែរស្រាំខាវឆ្វេងមួយបាទជុំតាមបែរស្រាំខាវឆ្វេងសងមកវិញគាត់ចាត់តែម្ដងអត់មានឲ្យ យឺតឬក៏ធ្វើឲ្យបងប្អូនអាចអន់សង្គមចិត្តបង្កើតតាមតាមទស្សនាមើលកណ្ដាប់ដៃរបស់ខ្លួនទេយើងមើលគាត់ក្រោមក៏ប៉ុណ្ណេះកណ្ដាប់ដៃឆ្វេងស្ដាំរបស់កីឡាករជិងកើមកទួលទួលនឹងខាវឆ្វេងស្ដាំចង្គង់លើកមុំទល់តិចតក់ដាក់តោះទីជង្គង់ស្ដាំរបស់ជង្គង់ស្ដាំរបស់កម្ពុជាគឺចាប់កាច់ភ្នែកប្រះថយតិចជង្គង់ខាវឆ្វេងហើយនេះទត់ស្ដាំលុកស្ដាំឡាយសងវិញចុះនេះនៅតែព្យាយាមទត់ជើងក្រោមហើយយ៉ាដូ
ហើយក៏សូមបាទអបអរសាទរស្រាបៀកកែនស្បើកតែឈ្នះមេដាយមាសគុណភាពកម្រិតពិភពលោកទួនទួនឆ្នាំ 2018 និង 2019 បាទរង្វាន់រង្វាន់ពិសេសស្រាបៀកកែនស្បើកកុំភ្លេចបាទពិនិត្យមើលកម្រិតពិភពលោកទួនទួនឆ្នាំ 2018 បាទរង្វាន់រង្វាន់ថ្មីបាទពីពីទៀតជាមួយនឹងស្រាបៀកកែនស្បើកឈ្នះរង្វាន់សរុបលានប្រាំសែនដុល្លាររង្វាន់ដំណើរកំសាន្តទៅកាន់ពិភពលោកទួនទួនឆ្នាំ 2018បាទរង្វាន់រង្វាន់ថ្មីបាទរង្វាន់រង្វាន់ថ្មី
Bay pa tai yok chul dai rieng khluon bot chueng mok smong tam ba ni tham sanam jeung tiet mon sau hien chou kiek paman te pruh tha chung ko jeung dai thun thun yeung meur mau hai bot kraom luk sanam sanam hai sanam tiet leu kraom nang ong deu chueng sanam kae bot chou ko chang ko chop ban nya ka da ro tiet hai mon banchop te o chop tuk pho ទី 2 លំមចឹងរាប់ហើយក៏ផ្ដល់ឱកាសឲ្យកីឡាករបង្គោលក្រុមកម្ពុជាកីឡាករនៃប្រទេសជិតនៃកម្ពុជាគឺមិត្តភាពអន្តរជាតិទី 1 ដែលជាគូ ទី 2 នៅក្នុងការប្រកួតប្រទេសនេះហើយមកជូនបងប្អូននៅខាងកងពលជុំសម្រាប់គុំលេខ 3 ផងលោកសេះហើយមកលោករដ្ឋនៃអាយសុងលីហុកហើយបាល់ប្រចាំអាស៊ីអាគ្នេយ៍ឲ្យហើយនៅជាជូនឲ្យដល់មេវិជ្ជាការទាំងអស់បាទនឹងនិយាយធ្វើទៅហ៊ានបាទតែងតែគ្រប់គ្រងជិះសេះក្រុមការងារអាស៊ីអាគ្នេយ៍ជួយទៅដល់តំបន់ប្រវៀននឹងយើងចង់ទៅដាក់ទទួលខុសត្រូវបាទអូនណាហើយជួយលហើយលហើយនឹងដងខ្លួនគូក្រុមកម្ពុជាបង្គោលជឿមនៈមកជឿបាទទៅមកទេគុំកើគុំចូលមកដល់ ងើយៗក្រាប់ដៃឆ្វេងមកដល់ដោះទៅក្រាប់ដៃស្ដាំមកប៉ុន្តែចូលក៏វាមិនដល់ទៅទៀតមិនហ៊ានចូលគៀកគេបាទបើនិយាយទៅកម្ពុជាមិនសូវហ៊ានចូលក្បែរដោយសារជុំកើជើងរបស់គាត់វែងដៃវែងហើយទម្ងន់នោះក៏ធ្ងន់ទៀតដៃក៏ធ្ងន់ជើងក៏ធ្ងន់មកហើយហក់មកលេងមកចលាចលាមើលក៏ចុំកើក៏ខ្លាចហ្នឹងណាប៉ុន្តែជុំកើនេះមើលទៅដូចជាអត់សូវខ្លាចទេជំហរនៃការចូលរបស់កីឡាករកម្ពុជាមកទាំងប្រហែលជុំកើហាក់ដូចជាអត់
Lethwei, you come train. That way, you know, you look to the cat time. Nay, the Brahma to toy, the one chung to open down room. That way, the girls on wing. Gungor, look at the him to come night, Bacho and Bonham got my children's ram. A clear the book of Sao Yai, but what some time the Bonham got the dead. Yagana, put all of Kahoi Company. Một chút nữa ao tất chút sầm nay sầm nát nên lên tính mơ vì tất chất tất chất cay sầm bay chất chẳng na dù mới được chưa tôi ngọc niệm mà chưa nít loạn chú ôi stone night prolong mà chưa nít mà bọn này dây bị à tao lau cái rừng bóng mà cứ đặt tuột bói rồi đặt mà chả cao nó chọc bạn ញ៉ៃលេងទេបាទមិនដាច់ងាយងាយទេអញ្ញាកណ្ដាលចាប់ប្រាំទៅការប្រមានលើកទី1ដល់អ៊ីហានជុងកើហាមបាទកន្លែងហ្នឹងព្រោះជាកន្លែងតំបន់គ្រោះថ្នាក់ហើយជើងយើងធ្ងន់មកជុងកើហើយជុងកើអាយអរណាសូខំពានីទេអីបាទគ្នាកំពុងដើមសូវហ៊ានចូលគីផងហើយគេតារកថាកន្លែងគ្រោះថ្នាក់កណ្ដាប់ដៃជួយស្រាំហ្នឹងនៅទៅយើងចូលទៅលើខំពានីដដែលបរិភពកណ្ដាប់ដៃជួយស្រាំទៀតគាត់ថែម โอ้ยสนามลูกสนามสนามตึกสนามไปช่วยเรียกจังอ้อยตึกที่ใบสนามตึกสนามก็น่าจะสนามช่วยสนามเทียบว้าวมาแล้วนี่อ่อนเตะอย่างกระดาลมาส้มบังชกการประกวดตามมารองมาบดตึกเดือดอาจหนึ่งครูชนะมาไปชกไปอย่างกระดาลอ่อนอ้อยประกวดประตอเต ឡូឡូសរ៉េប្រធានទូតរបស់ស្រុកជនអញ្ញាកណ្ដាលបានមានជប់ការប្រកួតទៅហើយបាទគេថាមិនអាចប្រកួតបន្តបានទេព្រោះតាមមើលទៅសមត្ថភាពរបស់កីឡាករខាងបណ្ឌិតពុកពុកទល់ជាមួយនឹងអ៊ីហានជុំកើអត់បានទេដោយសារជុំកើគេល្អមកកំ្លែងបាទនេះបើសិនជាជុំកើហាត់អត់បានដល់បន្ថែមទៀតជុំកើខ្លាំងបាទជើងរបស់គេក៏ទាត់ធ្ងន់ធ្ងន់ណាស់បើជើងជើងយើងមើលមិនសូវប្រើទៅមុន បងគុំឃឿអាបងគុំឃឿអេហានជុងកាបងគុំឃឿក្រហមខំបានីដោយលោកអាចារ្យកណ្ដាលបញ្ជាក់